ជើញដល់យើងនឹងចាប់ផ្ដើមប្រកាសហែឧទ្ទិសនាមគណៈធិបតីជាកិត្តិយសបន្ទាប់មករបាំជូនពរដែលរៀបចំដោយមន្ទីរវប្បធម៌និងសិល្បៈថ្លែងសម្បត្តិថាដោយឯកឧត្តមអង្គមន្ត្រីអភិបាលនៃគណៈកម្មការខេត្តកំពង់ជ័យ កាន់កដាលមួយមក ពិធីអរគុណការៈបូជាក្រុមគលីថ្វាយបួងសួងសូមសេចក្តីសុខនិងបូជាទាំងឡាយថ្វាយចំពោះព្រះខែបន្ទាប់មកព្រះសង្ឃស្វាត់ជាយពុទ្ធជ័យមង្គលប្រកែកពីភពឧទ្ទិសបុណ្យកុសលរួចហើយបានពិធីសម្រាប់ពិធីសងទឹកភ្លៀងហើយបានចូលដល់ពិធីដល់វត្ថុតាមប្រពៃណីជាតិសាសនា ហើយដល់ហើយបានយើងចាប់នៅប្រវាយសម្ដែងសែងជុំដល់អស់លោកម្ចាស់ទឹកម្ចាស់ដីក៏ដូចជាការគោរពដឹងគុណចំពោះ មកឆ្កៀលឲ្យខ្លាំងបាទ បានហូរនាំមកនៅលំបាត់ អត់ឆ្កៀលឡោកបាទទៅណា បងប្អូនជាពលរដ្ឋធ្វើនៅកសិកម្មហើយឆ្នាំនេះយើងឃើញហើយថាត្រូវការចាំបាច់របស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងសូមបាន ទិញបន្លែពីការមកពីប្រទេសជិតខាងនេះវាយូរសំនឹងប្រទេសជិតខាងរបស់យើងសន្សំលឿនច្រើនដង ឆ្កេះឆ្កៀលខ្លាំងអត់ លោកប្រែងដើម្បីដាំដុះបានផលកសិកម្មនេះយកមកបម្រើការជីវភាពប្រចាំថ្ងៃតែយើងមិនសូវហូរចូលមកទេដូចជាត្រីក្រូចដី បងបងដាក់តំណង មិនច្រកគ្រប់តែអីទាំងអស់ បានដល់ទេ ឥឡូវនេះពេលវេលាយើងនៅក្នុងរោងចាំដដែលចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ទាំងណាបាទសូមតាមជួយរំលែងកំសាន្តសប្បាយ សុំភ្លក់តិចណា ក្រោមពន្លឺព្រះច័ន្ទពេញបរមីនៃខែកដឹកនិងព្រះច័ន្ទជួយកណាបាទអត់ឃើញព្រះច័ន្ទ តែរត់ ឥឡូវដោយសារ ពេលទៅមកអត់ ត្រូវការ មកទេអត់កើតទេណា ការព្យាករណ៍របស់អង្គ លីងអត់ទេហើយ ប្រទេសជិតខាងនោះវារងសម្ពាធដោយខ្យល់ព្យុះអញ្ចឹងយើងក៏ប៉ះពាល់ នេះយួរពេក ចឹងចាប់ពីស្អែកទៅថ្ងៃទី1រហូត ឆ្អិន ដល់ថ្ងៃ វាផ្ទុះខ្លាំងពេកវាមកល្មមល្មម បាទទៀបយើងអាចរលឹមទៅជ្រេកទៅច្រោះហើយអាចទឹកថិកខកបលាក់បិបបាក់បលាក់ដៃជើងហើយអញ្ចឹងបងប្អូនយើងស្ដាប់មើលនៅក្នុងទុតិយមការព្យាករណ៍ឥឡូវព្រះច័ន្ទលោកអត់បាន រះបញ្ចេញរស្មីមកទេដោយសារមានពពកបាំងអាប់ចិត្តតែម្ដងតែណាបាទប៉ុន្តែអាកាសធាតុយើងនៅក្នុងថ្ងៃពេញបរមីខែកដឹកនេះហាក់ដូចជាអំណោយផលដែរណាអាកាសធាតុត្រជាក់ល្មមនេះសំស្រួលល្មមដែលយើងនៅក្នុងតំបន់ត្រូពិចនេះបាទឥឡូវសូមបន្តណាបងប្អូនប្រជាពលរដ្ឋទាំងអស់ដែលបានអញ្ជើញមកហើយសូមមេត្តាបង្កើត ការរាប់លេងកំសាន្តសប្បាយជាមួយនឹងក្រុមស្គូដៃព្រៃវិស័យហើយព្រះពលាយើងនេះបាទហើយជម្រាបផងដែរថានៅក្នុងកម្មវិធីយើងនេះបងប្អូនប្រជាពលរដ្ឋអញ្ជើញមកច្រើនហើយក្នុងនោះលោកចៅក៏អញ្ជើញមកដែរតោណាអញ្ចឹងសូមឲ្យបងប្អូនយើងមេត្តាប្រុងប្រយ័ត្នខ្សែកខ្សែដៃទូរស័ព្ទដៃក៏បោកលុយណាបាទមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះ លោកចៅកំពុងអាស៊ីប្រហិតលោកចៅកំពុងអាស៊ីបុកលហុងជឹបជិតជិតយើងនឹងឯងអត់ស្រួលទេបាទលោកចៅមកមើលបន្តិចដែរអញ្ចឹងបងប្អូនយើងប្រយ័ត្នប្រយែងទាំងអស់គ្នាតាមពិតគាត់មកហ្នឹងគាត់ត្រូវហើយលោកចៅគាត់ទួនាទីរបស់ចៅដឹងតែលួចតែប៉ុណ្្នឹងទេអត់មានធ្វើអីទេអត់មានពិបាករត់ម៉ូតូទុកអត់មានពិបាកទៅទៅស្រែទៅកាយលោកចៅគាត់ចាំទៅលួចទេអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងទាំងអស់គ្នាណាបើសិនជាបាត់ កុំមកឲ្យគណៈកម្មការគណៈប្រកាសឲ្យប្រកាសរួយទេប៉ុន្តែបើរើសបានអាហ្នឹងខ្ញុំប្រកាសឲ្យនិយាយជម្រាបនេះឲ្យលក្ខន្តិកៈបើរើសរូបទូរស័ព្ទដៃយកមកខ្ញុំប្រកាសឲ្យបើរើសខ្សែកខ្សែដៃបានយកមកខ្ញុំប្រកាសឲ្យប៉ុន្តែបើបាត់អត់ប្រកាសឲ្យទេអញ្ចឹងសូមមេត្តាប្រុងប្រយ័ត្នរៀងខ្លួនទៅណាបាទនេះបំណងល្អរបស់ខ្ញុំដែលបងប្អូនយើងមកច្រើនអញ្ចឹងតែលោរាប់លេងកំសា